បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះប្លែកទៀតហើយនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្គាល់ជាមួយនឹង showroom RS Resident នៅសាខាសែនសុខបងប្អូនទាំងអស់គ្នាបាទនៅ showroom មួយនេះគឺយើងមានលក់សម្ភារៈបន្ទប់គេងមានគ្រប់បែបគ្រប់យ៉ាងបងប្អូនទាំងអស់គ្នាមើលកលេចមើលខាងក្រោយគឺមានច្រើន brand ខ្លាំងមែនតើនិយាយថាមានពី A រហូតដល់ Z បើនិយាយពីមនុស្សលៀងវិញពីចុងសក់រហូតដល់ចុងជើងណាមានគ្រប់សពទាំងអស់ឥឡូវបងប្អូនទាំងអស់គ្នាកុំឲ្យទន្ទឹងរង់ចាំយូរចូលទៅក្នុងមួយខ្ញុំទាំងអស់គ្នាថាមានអីខ្លះមក វ៉ាវបងប្អូនឃើញហើយគ្រាន់តែចូលមកភ្លាមបុគ្គលិករុះរាយរាក់ទាក់ទទួលស្វាគមន៍យើងយ៉ាងកក់ក្ដៅខ្លាំងមែនទែនឥឡូវមកខាងជ្រុងខាងស្ដាំមុនគេនេះបងប្អូនកលេចមើលនៅខាងបរិវេណនេះគឺយើងមានទាំងគ្រែមានទាំងសាឡុងមានទាំងតុទូតាំងបើនិយាយទៅគឺសម្ភារៈនៅក្នុងបន្ទប់គេងគឺមានមួយឈុតអាចនិយាយថាបងប្អូនមកតែមួយផ្នែកនេះក៏អាចទិញទៅដាក់ក្នុងបន្ទប់គេងបានដែរបងប្អូនឃើញទេសម្រាប់មិត្តមិត្តនារីនេះមានគ្រឿងលម្អតុបតែងគ្រឿង accessory អីច្រើនខ្លាំងមែនទែនឥឡូវមកមើលផ្នែកខាងមុខមួយទៀត សូម្បីតែបុគ្គលិកគ្រប់ផ្នែកគ្រប់កន្លែងគាត់នៅតែរីករាយរាក់ទាក់ស្វាគមន៍យើងយើងថ្ងៃនេះយើងទិញបោះប្រហែលកុងតឺន័រមកតាមខ្ញុំទិញគាត់បាទចឹងបើមានចំណាប់អារម្មណ៍បងប្អូនអ្នកគ្នាអញ្ជើញមកអស់ Resident អូយនេះនេះអូយបងប្អូននេះនេះឥឡូវខ្ញុំនាំបងប្អូនអ្នកគ្នាទៅជាន់ទី1មួយខ្ញុំឲ្យទស្សនាឲ្យគ្រប់បែបនិយាយទៅ review ឲ្យបងប្អូនឃើញទាំងអស់ច្រើនណាស់បងប្អូនអើយកន្លែងនេះពិភពសាឡុងមែនអូយ បាទឥឡូវនេះគឺយើងឡើងមកដល់ជាន់ទី4ហើយអូហូយម្លឹងម្លឹងបងប្អូនបាទអីអានេះកាន់តែប្លែកជាងនៅអាក្រក់ជាន់ក្រោមក្រោមទៀតណាបងប្អូនមើលតុកបាយគេបាទមានតាមលក្ខណៈសមាជិកគ្រួសារខ្នាតតូចខ្នាតធំគឺមានទាំងអស់មកបងប្អូនអរគ្នាមកតាមខ្ញុំតិចមកចឹងសរុបរួមមកបងប្អូនអរគ្នាដែលកំពុងស្វែងរកសម្ភារៈបន្ទប់គេងដាក់នៅក្នុងគេហដ្ឋាន apartment condo ឬក៏ការិយាល័យផ្សេងៗបងប្អូនអរគ្នាដូចជាខ្ញុំបានជម្រាបចឹងមានគ្រប់សពចន្លោះពី A រហូតដល់ Z ណាគឺមានគ្រប់បែបគ្រប់យ៉ាងបងប្អូនអរគ្នាអញ្ជើញមក showroom របស់ RS Resident បាទប៉ះផ្ទាល់តេស្តផ្ទាល់មើលផ្ទាល់សាកល្បងផ្ទាល់ពេញចិត្តមួយណាបងប្អូនអរគ្នាបាទមានសិទ្ធិរើសយកមួយហ្នឹងទៅបងប្អូនមិនខកបំណងឲ្យដូចខ្ញុំបានជម្រាបចឹងសូម្បីតែខ្ញុំក៏ជាប់ចិត្តជាមួយនឹង RS Resident ដែរវីដេអូរបស់ខ្ញុំគឺខ្ញុំបង្ហាញប៉ុណ្ណឹងប៉ុន្តែយើងនឹងមានវីដេអូបន្តជាក្រោយទៀតអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូជាបន្តទៀតអរគុណច្រើនជម្រាបលាបាយបាយ RA Resident អ្នកផ្ដល់លំនៅស្រាយដំណេកស្រួលគេងគេងស្រួល។